ជ្រោះរបៀងលួចលាក់មួយនៅឯនឹងជ្រោះអន្តរជាតិព្រំកំពុងធ្វើសកម្មភាពយ៉ាងរំភើយខណៈអាជ្ញាធរអង្គការបានបិទហើយ ច្រករបៀងលួចលាក់មួយនៅឯច្រកអន្តរជាតិព្រំមានទីតាំងក្នុងភូមិសាប្រំឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តប៉ៃលិនដែលធ្វើឲ្យខាត់បងថាវិការជាតិយ៉ាងក្រាស់ក្រែលនិងដែលគេជឿថាជាច្រកឆ្លងកាត់ទំនិញខុសច្បាប់ដល់សំខាន់ផងនោះរហូតមកដល់ព្រឹកថ្ងៃពុធនេះត្រូវបានគេកត់សម្គាល់ឃើញថាកំពុងតែធ្វើសកម្មភាពយ៉ាងរំភើយនៅឡើយគឺស្របពេលដែលអាជ្ញាធរអង្គការច្រកនោះបានបិទហើយ លោកហែមរិទ្ធីនាយករដ្ឋបាលសាលាខេត្តប៉ៃលិនបានថ្លែងជួបមុខឲ្យឯកឧត្តមកើតសុធាអភិបាលខេត្តប៉ៃលិនកាលពីចុងសប្តាហ៍កន្លងទៅនេះថាច្រករបៀងដែលនៅឯច្រកទ្វារអន្តរជាតិព្រំនោះពុំមានច្បាប់នោះទេគឺវាត្រូវបានគេលួចបើកប៉ុន្តែអាជ្ញាធរបានបញ្ជាឲ្យបិទហើយតែសេចក្តីថ្លែងនេះពុំបានឆ្លុះបញ្ចាំងឲ្យឃើញពីទិដ្ឋភាពជាក់ស្ដែងកាលពីព្រឹកមិញនៅឡើយនោះទេខណៈដែលកាលពីព្រឹកមិញគេនៅតែឃើញច្រកធ្វ
ជាតិនិងនគរបាលអន្តរជាតិ ចំណែកលោកធីមសារឿនអនុប្រធាននគរបាលអន្តរជាតិអន្តរប្រវេសន៍ចាអនុប្រធាននគរបាលអន្តរប្រវេសន៍ប្រចាំច្រកទ្វារមួយនេះបានឡើងថ្លែងទទួលស្គាល់ថាច្រកនេះលោកជាអ្នកគ្រប់គ្រងតែខាងខេត្តជាអ្នកបើកគឺបើកតាំងតែពីអំឡុងអភិបាលខេត្តចាស់គឺឯកឧត្តមអ៊ីឈៀនមកម្លេះលោកបានបន្តថាខាងលោកបារីការជូនថ្នាក់លើហើយហើយខាងនាយកដ្ឋានក៏កំពុងមានវិធានការក្នុងរឿងនេះហើយ យ៉ាងណាក៏ដោយមានសេចក្តីរាយការណ៍ថាជាមួយនឹងការធ្វើឲ្យខាត់បង់ចំណូលរដ្ឋយ៉ាងច្រើនក្រាស់ក្រែលនោះច្រករបៀងខាងលើក៏ជាច្រកសំខាន់ផងដែរក្នុងការបង្ហូរទំនិញខុសច្បាប់ក្នុងនោះក៏មានការនាំមនុស្សទៅបម្រើការក្នុងប្រទេសថៃផងដែរ